តោះបងប្អូនឥឡូវដល់ម៉ោងនៅវិសាលភេជ្ជៈទៀតណាបាទឥឡូវពូគាត់ទៅរើសមកបងប្អូនឥឡូវតាមតាមដានជាមួយខ្ញុំអរគ្នាបាទតែគាត់រើសមកនេះ ចឹងដូចគ្នា ឥឡូវនេះអ្នករើសរង្វាន់ភេទជ្ជៈប្រចាំថ្ងៃបាទគឺរើសមកមិនយកអាខុសទេណាយកអាត្រូវហ៎បាទឥឡូវនេះរើសមកចំហ៎ចំទាំងពីរតែម្ដងបាទអញ្ចឹងជាទូទៅគឺគ្រប់ភេទជ្ជៈដែលមានរង្វាន់និងស្រាប៊ីដែលមានរង្វាន់ខ្ញុំតែងតែធ្វើវីដេអូចែករំលែកចែកជូនពុកម៉ែបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គម YouTube Facebook Page TikTok ផងដែរបាទអញ្ចឹងបើបងប្អូនពេញចិត្តកុំភ្លេចជួយចុច Subscribe ដាក់រូបកណ្ដឹងមួយផងនៅក្នុង Channel YouTube ណាបងប្អូនមកឃើញនៅក្នុង TikTok បាទជួយ follow account TikTok និងឲ្យបេះដូងអ្នកមួយផងបាទហើយថ្ងៃមុនកោះគ្រុតត្រូវបាន10ដុល្លារណាបងប្អូនភេជ្ជៈគ្រុតណាខ្ញុំបានតែត្រូវ 8H ឯងបាទ 8H នោះដូចភេទជ្ជៈអីគេដាកដាកមាន 8H បងប្អូនតែគេឃើញម្សិលមិញគេយកបាត់ហើយបងប្អូនអើយនេះលេខកូដបាតវាគឺលេខ16ឥឡូវយើងមើលកំប៉ុងនេះទៀតគឺលេខ អឺមក12 12 16ដល់ឥឡូវ16ត្រូវឬក៏12ត្រូវឥឡូវកុំឲ្យខាត់ពេលយូរខ្ញុំនឹងបញ្យល់តែម្ដងសម្រាប់ភេទជ្ជៈ work ក៏ដូចភេទជ្ជៈផ្សេងផ្សេងចេញពីក្រុមហ៊ុន work ទី1គោលការណ៍របស់ខ្ញុំខ្ញុំយកបន្ទាត់ក្រហមនេះបុកចំជាមួយកពកកវលក្បាលទី2គឺចំទី2គឺចំនៅប្រោះក្រាលនៅកវលកំប៉ុងគឺចំក្រាលឬក៏វាបញ្ជ្រីចូលកពកខាងនេះមកខាងនេះហ្នឹងហើយខ្ញុំនិយាយតែ80% 90%ទេមិនមែនប្រភេទកំប៉ុងអញ្ចឹងវាត្រូវទាំងអស់ទេបងប្អូនហ្នឹងហើយតែខ្ញុំសូមនិយាយថាជាងទិញ10អីត្រឹម7ត្រឹម8ហើយបាទតែភាគច្រើនវាត្រូវ1ដុល្លារឬក៏មួយកំប៉ុងអារំធំ10000ដុល្លារជាងឬក៏ឡានម៉ូតូយើងអត់ដឹងថានៅណាយើងកុំសូវសង្ឃឹមពេកណាបងប្អូន នេះមុន អញ្ចឹងយើង ទាំងការនៅឡើយ អឺត្រូវតែប៉ុណ្្នឹងទេអញ្ចឹងពីរកំប៉ុងនេះសូមបញ្ជាក់បើមិនត្រូវទាំងពីរគឺត្រូវមួយខុសមួយបាទបើខុសទាំងពីរគឺអត់គឺទេបងប្អូនព្រោះខ្ញុំរើសរាល់ថ្ងៃជាទូទៅមិនដែលថាខុសទាំងពីរទេបងប្អូននិយាយមែននិយាយត្រង់បាទឥឡូវកោះជាមួយខ្ញុំបងប្អូននេះតែវាត្រូវប៉ុន្មានបើកោះខាច់មកមានចកំកយើងដឹងតែត្រូវហើយឥឡូវនេះយើងត្រូវមួយបាទនេះបងប្អូននេះនេះនេះឃើញអត់យើងត្រូវកោះមកនេះនេះមានអាខ្មៅខ្មៅឆ្នូតកវាហ្នឹងអញ្ចឹងឥឡូវយើងកំតានអាឡូតបើមិនត្រូវ1ដុល្លារគឺត្រូវ10ដុល្លារឬក៏ឡាននៃម៉ូតូទេបងប្អូនយើងដឹងតែត្រូវអញ្ចឹងយើងសង្ឃឹមហើយទៅបាទនេះយើងកោះមួយទៀតមកកោះមួយទៀតមានចកងកមកអូហូត្រូវទាំងពីរបាត់ហើយបងប្អូននេះអឺពូយកទៅយកមកនេះពូពូអ្នករើសរើសតាមខ្ញុំឥឡូវលំដាប់ការរើសរង្វាន់ភេទជ្ជៈវើកហើយបាទនេះត្រូវត្រង់ពីរបងប្អូននេះឥឡូវកោះចាំមើលបើត្រូវបើត្រូវបើត្រូវមកឡាមួយយើងរួចខ្លួនអត់ថែមលុយទេបើបើត្រូវមកកំប៉ុងទាំងពីរថែមលុយអស់1000ទៀតយើងចំណេញបាន4000ណាផ្លឹបទៅត្រូវមួយកំប៉ុងទេមួយទៀត ឡើងទេគេប្រព័ន្ធបោះដៃទេ អូយមកកំប៉ុងទាំងពីរពូអើយអត់បានត្រង់មកឡាផងហ្នឹងនេះបងប្អូនត្រូវទាំងពីរតែម្ដងគឺអត់មានកាត់តកាត់អីមកពីណាទេបាទនេះត្រូវទាំងពីរតែម្ដងបាទនេះឃើញទេពុកម៉ែបងប្អូនស្ដែងស្ដែងតែម្ដងអរគុណសម្រាប់ការតាមដានបាទអឺនៅវីដេអូរបស់ខ្ញុំមកកុំភ្លេចជួយចុច Subscribe និង Channel YouTube ម្នាក់មួយផងជួបគ្នានៅវីដេអូក្រោយ។